ំលេងខ្មែរម្ចាស់ស្រុកស្ថានីយ៍វិទ្យុសំឡេងខ្មែរម្ចាស់ស្រុកសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងមិត្តអ្នកស្ដាប់ទីមេត្រីនេះជាកម្មវិធីផ្សាយនៃវិទ្យុសំឡេងខ្មែរម្ចាស់ស្រុកនៅថ្ងៃព្រហស្បតិ៍ទី2ខែកុម្ភៈព្រះសករាជ2017ជាថ្ងៃ6កើតខែមីនាឆ្នាំបោកអត្តសាសពុទ្ធសករាជ2560ពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំហាសានសូមជូនមេតិការព័ត៌មានតកតងនឹងប្រជាជាតិខ្មែរស្រុកខ្មែរនីតិរដ្ឋប្រមុខរដ្ឋាភិបាលយករឿងក្តីក្នុងតុលាការទៅបកស្រាយក្នុងរដ្ឋសភាប្រមុខរដ្ឋាភិបាលឲ្យបញ្ជាទៅកូនប្រុសនិងនាយក្រសួងមន្ទីរបង្ក្រាបកោតកម្មគ្រប់មុខព្រួញរហូតឆ្នាំ2019វាស្នាមេដឹកនាំបកជំទាស់ក្នុងកណ្ដាប់ដៃមេបកល្មួយវិជាស្ថានស្រាវជ្រាវក្នុងស្រុករកឃើញការបែងចែកអសនៈរដ្ឋសភាបំផន់ផ្នែកពលរដ្ឋម្ចាស់ឆ្នោតដើម្បីសង្ឃឹមរបស់ពលរដ្ឋខ្មែរក្នុងរឿងបោះឆ្នោត